ជម្រាបសួរលោកគ្រូសួស្តីមិត្តមិត្តទាំងអស់គ្នាខ្ញុំជាតំណាងខ្ញុំឈ្មោះខាត់សឺសវណ្ណសាជាតំណាងសិស្សនៃក្រុមទី1ឡើងមកបកស្រាយនៅលំហាត់គំរូទី2អូទី2គេនិយាយថាធ្វើប្រមាណធ្វើប្រមាណវិធ័យចែកពហុធាx គីបដល់ឲ្យ p ចែកឲ្យ x ដល់ឲ្យ1ចម្លើយគេអាចសរសេរពហុធា x គីបដល់ឲ្យ p ស្មើនឹង x គីបបូកឲ្យ0 x ការ៉េបូកឲ្យ 0x ដល់ឲ្យ p0 x ការ៉េជាមួយនឹង 0x គឺស្មើនឹង0គេបានx គេបាន x គីបបូកឲ្យ0 x ការ៉េបូកឲ្យ 0x ដល់ឲ្យ p ចែកឲ្យ x ដល់ឲ្យ1យើងចាប់ផ្ដើមចែក x គីបចែកឲ្យ x ស្មើមែន x ការ៉េយើងចាប់ផ្ដើមគុណ x ការ៉េគុណនឹងដក1ស្មើមែន x ការ៉េគុណនឹងដក1ស្មើដក x ការ៉េហើយ x ការ៉េគុណជាមួយនឹង x ស្មើ x គីបសញ្ញាដកគឺត្រូវតែមានចំណុចហើយយើងដឹងហើយថា 0x ការ៉េគឺស្មើនឹង0អញ្ចឹងយើងទុកវាម្ល៉េះសិនយើងមកចាប់ដើមគុណសញ្ញាបូកគុណនឹងដកដកគុណនឹងបូកបូកហើយអានេះយើងស៊ីសងគ្នាមកស្មើ0ហើយអានេះគឺ0អញ្ចឹងយើងអត់មានអីកត់យើងតម្លាក់អានេះចុះមកអានេះហើយយើងតម្លាក់ឥឡូវចុះមួយទៀតមកបូក 0x បូក 0x ហើយយើងចាប់ដើមចែក x ការ៉េចែកនឹង xសញ្ញាបូកនៅកន្លែងនេះគឺយើងយកមកដាក់កន្លែងនេះដែរមកហើយx គុណនឹងដក1បានដក x x គុណនឹង x x ការ៉េសញ្ញាដកយើងដាក់មកហើយយើងដឹងហើយថា 0x ស្មើនឹង0អញ្ចឹងយើងចាប់ផ្ដើមគណនា x ការ៉េជាមួយ x ការ៉េ0បូកនឹងដកដកនឹងដកបូកអញ្ចឹងអានេះ0ហើយអញ្ចឹងយើងតម្លាក់នេះចុះមកហើយយើងតម្លាក់ដក2ចុះមកហើយ x ចែកនឹង x 1សញ្ញាបូកនេះយើងដាក់នេះដែរមក1គុណនឹង1 1គុណនឹងដក1 1គុណនឹង x ដាក់សញ្ញាដក1ហើយយើងចាប់ផ្ដើមកាត់x ជាមួយនឹង x 0ឥឡូវអានេះដក2ដក2ដកដក1អានេះដកនឹងដកបូកនឹងដកអញ្ចឹងស្មើដក1យើងយក2នឹងដក1ហើយដូចនេះx គីបដកឲ្យ2នៅចែកឲ្យ x ដល់ឲ្យ1ស្មើ x ការ៉េបូកឲ្យ x បូកឲ្យ1ដកឲ្យ1លើ x ដល់1ហើយដក1លើ x ដល់1នេះគឺបានមកពីសំណល់ចែកឲ្យតួចែកដោយសារតែយើងចែកទៀតក៏បានដែរប៉ុន្តែវាសុកស្មានអញ្ចឹងយើងដាក់មកចំងទៅ